ស្សនិកជនយើងងាកទៅមើលការបោះពុំសិភៅវិញម្ដងយើងឃើញហើយថាមានការជំរុញការអានឲ្យកាន់តែច្រើនឡើងនៅក្នុងប្រទេសកម្ពុជាទាំងការអានសិភៅរឿងទាំងការអានសិភៅឯកសារផ្សេងផ្សេងហើយអ្នកដែលផលិតសិភៅក៏កាន់តែច្រើនឡើងផងដែរសិភៅនេះគឺតកតងទៅនឹងវិធីសាស្ត្រធ្វើយ៉ាងណាឲ្យអាជីវកម្មរបស់ខ្លួនជោគជ័យសូមទស្សនា behaviorនេះគឺជាស្នាដៃនិពន្ធថ្មីទី6ហើយរបស់លោកអញ្ញាវិជ្ជបណ្ឌិតគួចមីងលីដែលឆ្លកអញ្ចាំងអំពីទិដ្ឋភាពជារួមនៃវិស័យអាជីវកម្មនៅកម្ពុជាជាប្រភេទកម្រងមណ្ឌលទស្សនៈគំនិតស្ដីអំពីការរកស៊ីដែលងាយអនុវត្តក្នុងជីវភាពប្រចាំថ្ងៃទាំងការសិក្សាការងារទំនាក់ទំនងយុទ្ធសាស្ត្រសំខាន់ៗការណែនាំឲ្យមានភាពក្លាហានធ្វើឲ្យយើងមានទំនុកចិត្តហើយធ្វើឲ្យយើងវិនិយោគទៅជាមួយនឹងអត្រានៃភាពជោគជ័យខ្ពស់ដល់ចំណុចគោលដៅដែលយើងប្រាថ្នាចង់បានយ៉ាងណាមិញសៀវភៅប្រភេទបំផុសការតាំងចិត្តរកស៊ីមួយនេះបានបង្ហាញឲ្យការធ្វើអាជីវកម្មដោយប្រថុយប្រឋានការរកស៊ីដោយត្រូវការផ្នែកគំនិតចាស់ទុំជ្រុលអាចនឹងនាំទៅរកភាពបរាជ័យលើអាជីវកម្មក៏ប៉ុន្តែបង្ហាញដំណោះស្រាយមកជាមួយគ្នាផងដែរសូមបញ្ជាក់ថាសៀវភៅកម្រាស់346ទំព័រដែលមានការបោះពុម្ពប្រមាណ 3,000 ក្បាលមានគុណសម្បត្តិម្យ៉ាងត្រង់ថារាល់ចំណូលនៃការលក់សម្បត្តិទាំងនេះគឺប្រមូលទៅមូលនិធិមីងលីជាគួយសម្រាប់ជួយ